បងប្អូននេះគឺជាតេស្តរបស់ផលិតផលថ្នាំអត់ធ្មេញអសុបរានខ្មែរបបោប្រភេទខ្លងចានិយាយទៅតម្រាំតែអាចចេញជាផលិតផលសម្រាប់ដាក់លក់នៅលើទីផ្សារបានគឺយើងធ្វើតេស្តរហូតដល់ទៅ8ដងចាតម្រាំតែអាចទទួលបានសាច់ថ្នាំដែលយើងចង់បានរហូតដល់ជោគជ័យណាចាដោយសារតែថ្នាំអត់ធ្មេញប្រភេទខ្លងដែលពុកបងប្អូនធ្លាប់ប្រើមកតាំងពី2017ពុកបងប្អូនអាចដឹងហើយគឺសាច់ថ្នាំគឺហាប់ណែនចាណាអញ្ចឹងគឺពិបាកនៅក្នុងការផលិតខ្លាំងមែនទែនហើយយើងគឺផ្ដោតទៅលើគុណភាពសារធាតុផ្សំគឺប្រើឱសថបុរាណខ្មែររបស់យើងហើយនេះគឺជាការផ្លាស់ប្ដូររោងចក្រលើកទី1របស់យើងចាពីមុនគឺយើងផលិតនៅប្រទេសថៃណាចាដែលមានឈ្មោះថាថ្នាំអត់ធ្មេញបៃពោខាចាឥឡូវនេះគឺបន្ទាប់ពីមានបញ្ហាខាងក្រុមហ៊ុនគឺបានធ្វើការផ្លាស់ប្ដូររោងចក្រមកផលិតក្នុងប្រទេសកម្ពុជារបស់យើងវិញនិងបានធ្វើការផ្លាស់ប្ដូរឈ្មោះទៅជាថ្នាំអត់ធ្មេញឱសថបុរាណខ្មែរបបោចាដែលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងជាផលិតផលខ្មែរប្រើឱសថបុរាណរបស់ខ្មែរយើងផ្ទាល់ចាតម្រាំតែអាចចេញជាផលិតផលសម្រាប់បានចានេះជាមូលហេតុដែលថាក៏យូរម៉េចគេចេញមកឡើងភ្លុកទឹកភ្លុកដីហើយចាផ្លាស់ប្ដូររោងចក្រមិនមែនផ្លាស់ប្ដូរត្រឹមតែសម្បកផ្អប់ហើយនិងបាកូទេចានេះគឺសូមឲ្យបងប្អូនអធិស្ឋានដែលខាងយូរម៉េចហើយចន្លោះពេលនេះមានអតិថិជនខ្លះគឺគាត់ទៅប្រើផលិតផលផ្សេងៗហើយគាត់មានការខកចិត្តណាធ្វើឲ្យគាត់គឺមានអារម្មណ៍ថាខ្លាចនៅក្នុងការជឿជាក់ម្ដងទៀតចាចង់បញ្ជាក់ជូនថាផលិតផលផ្សេងគឺអត់ដឹងទេកម្រាប់ថ្នាំអត់ធ្មេញសម្រាប់ខ្មែរបបោរបស់យើងនេះចាគឺយើងលក់មកតាំងពី2017ដូចបញ្ជាក់ជូនអញ្ចឹងគឺពីមុនផលិតផលថៃឈ្មោះបៃពោខាណោះប៉ុន្តែឥឡូវនេះយើងបដូររោងចក្រមកផលិតនៅខ្មែរវិញបដូរឈ្មោះទៅជាថ្នាំអត់ធ្មេញអសុបរានខ្មែរបបោនេះឯងចាបរិមាណប្រាតិចតិចចាណានិយាយទៅគឺប្រព័ន្ធគ្រាប់សដៃទេពពុះច្រើនសម្អាតបានយ៉ាងស្អាតល្អហើយគឺជាការផ្លាស់ប្ដូររោងចក្រយ៉ាងពិតប្រាកដទើបធ្វើឲ្យមានការយឺតយ៉ាវចាក៏តែពេលដែលចេញជាផលិតផលសម្រាប់ដាក់លក់នៅលើទីផ្សារគឺមិនធ្វើឲ្យអតិថិជនខកចិត្តនោះទេចាអតិថិជនគឺគាត់ពេញចិត្តជាមួយនឹងគុណភាពខ្លាំងមែនទែនមិនខកចិត្តសម្រាប់ការដែលអតិថិជនទន្ទឹងរង់ចាំនោះទេចាណាហើយចង់បញ្ជាក់ជូនថារាល់ feedback ដែលខាងខ្ញុំបានធ្វើការកាត់តផុសគឺជា feedback របស់ផលិតផលថ្នាំអត់ធ្មេញសម្រាប់ខ្មែរបបោអត់តាក់ទងជាមួយនឹងផលិតផលចាស់ទេអញ្ចឹងសម្រាប់អតិថិជនគឺអាចជឿជាក់និងធ្វើការទិញយកទៅប្រើប្រាស់បានចាសម្រាប់អតិថិជនទិញយកទៅប្រើប្រាស់ណែនាំឲ្យយកជាកញ្ចប់5ប្រអប់50000រៀល free ដឹកទូទាំងប្រទេសបងប្អូនអាចធ្វើការរកទិញបាននៅតាមបណ្ដាទីផ្សារសម្រាប់ទីតាំងណាមួយដែលអត់ទាន់មានលក់បងប្អូនអាចធ្វើការសួរទៅកាន់អ្នកលក់ចាហើយបញ្ជាក់ជូនគាត់ទៅព្រោះអាជីវករខ្លះគាត់អាចនឹងអត់ដឹងថាបៃផូខាបានបដូរមកជាថ្នាំអត់ធ្មេញសម្រាប់ខ្មែរបបោអញ្ចឹងណាចាពុកម៉ែបងប្អូនអាចប្រាប់ឲ្យគាត់តាក់ទងទៅអ្នកផ្គត់ផ្គង់ដែលគាត់ធ្លាប់យកបៃផូខាជាមួយហ្នឹងគឺនឹងបានថ្នាំអត់ធ្មេញសម្រាប់ខ្មែរបបោលក់ហើយចាក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រតាំងពីដើមរហូតមកចាតាំងពី2017មកគាត់តែពីមុនគឺផុកគេណោះបៃផូខាឥឡូវនេះគឺយើងបដូរឈ្មោះមកជាថ្នាំអត់ធ្មេញសម្រាប់ខ្មែរបបោវិញហើយដែលជាផលិតផលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងតែអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែមានបញ្ហាមាត់ធ្មេញមិនថារលាកចាញ់ធ្មេញរាក់ស៊ីធ្មេញឈាមតាមជើងធ្មេញពុកធ្មេញស្រាវធ្មេញឈឺធ្មេញហាមតាមជើងធ្មេញកំណត់កម្ដៅកាហ្វេតាមបរិយជាពិសេសគឺបញ្ហាក្លិនមាត់ស្អុយអាចធ្វើការជ្រើសរើសប្រើប្រាស់ជាផលិតផលថ្នាំអត់ធ្មេញអសុបរានខ្មែរបបោរបស់យើងបានថ្នាំអត់ធ្មេញអសុបរានខ្មែរបបោជាថ្នាំអត់ធ្មេញប្រភេទក្លងដំបូងគេនៅកម្ពុជាតាំងពីឆ្នាំ2017គ្រាន់តែពីមុនគឺឈ្មោះថ្នាំអត់ធ្មេញបៃផូខាផលិតក្នុងប្រទេសថៃបច្ចុប្បន្នខាងក្រុមហ៊ុនបានធ្វើការផ្លាស់ប្ដូររោងចក្រមកផលិតក្នុងប្រទេសកម្ពុជារបស់យើងវិញប្ដូរឈ្មោះទៅជាថ្នាំអត់ធ្មេញអសុបរានខ្មែរបបោបរិមាណប្រើប្រាស់ប៉ុនគ្រាប់សណ្តែកដដែលកញ្ចប់សម្រាប់អតិថិជនទិញយកទៅប្រើប្រាស់5ប្រអប់50000រៀល free ដឹកទូទាំងប្រទេស។